អ្នកដែលទិញ notebook ក៏តដើរលេងដែរអ្នកណាជីសែលមិនមែនទេគឺម្នាក់នេះហូលីតាមពិតពួកយើងស្គាល់គ្នាថែមទាំងជួបគ្នាសឹងតរាល់ថ្ងៃហេតុអីនិយាយបែបនេះរូបថតនៅខ្ញុំជាមួយនាងនឹងជីសែលថតនៅឯឆាងជើងម៉ាក់ខ្ញុំចាំបានថានាងទៅទទួល notebook បង Candy មេធាវីចាំងអនុញ្ញាតឲ្យច្បាប់សម្រាប់នៅសុំទោសរវល់ពេកដល់ភ្លេចយកទៅឲ្យមេធាវីចាំងសញ្ញេបង Candy បើយឺតជាងនេះសម្បត្តិជនហោះថោកនឹងអស់ឲ្យបងអញ្ចេះចុះចាំកូនក្តីទៅសិនខ្ញុំយកឲ្យគាត់សញ្ញេភ្លាមអូខេតែឯងក៏ដឹងដែរថាមួយរយៈនេះរវល់ណាស់មនុស្សក៏មិនក្រុមអាចនឹងមិនអនុម័តក៏ថាបានបានន័យថាម៉េចមិនអនុញ្ញាតយ៉ាងច្រើនណាស់កលាឈប់វ៉ាហេតុអីហ៊ាននិយាយមានអីដឹងដែរទេអាទិត្យមុនពេលដែលខ្ញុំយកការឲ្យ Peter គេហៅខ្ញុំទៅធ្វើការជាមួយគេវិសេសណាបងក៏ទៅបានដូចគ្នាដែរលោកគ្រូឯងនេះជាឯកសារទាមទារថ្លៃសំណងឧបត្តិហេតុពេលធ្វើការខ្ញុំធ្វើតាមលោកគ្រូប្រាប់ហើយបន្ថែមព័ត៌មានលម្អិតកូនក្តីដែលរងផលប៉ះពាល់នឹងរបួសហើយពិនិត្យលុយថ្លៃសំណងហើយសាកមើលទៅថាមានបញ្ហាទេធៀបនឹងឯកសារច្បាប់ដំបូងដែលមករៀនការងារថ្មីបកកែជាងមុនច្រើនណាមកពីលោកគ្រូបង្រៀនពូកែតែឯងកុំភ្លេចណាថ្លៃសំណងឧបត្តិហេតុពេលធ្វើការនឹងជាឧបត្តិហេតុពិតឬក៏ជាការប្រមាថមានផលដល់ចំនួនប្រាក់ដូច្នេះជំហានការឧបត្តិហេតុត្រូវសរសេរយ៉ាងច្បាស់លាស់ខ្ញុំដឹងហើយលោកគ្រូយ៉ាងម៉េចហើយរឿងឯកជនយ៉ាងម៉េចហើយផ្ទះដែលទិញឃ្លាគ្នារួចហើយនៅបើយកល្អត្រូវទិញសិទ្ធិពាក់កណ្ដាលទីនខ្ញុំណាត់គេមកទីនេះដើម្បីនិយាយគ្នាហើយពេលនោះអ្នកគ្រូវិវិននឹងនៅជាមួយដែរមានវិវិននៅជាមួយគ្មានបញ្ហាទេមិនមែនថាស្រីគ្រប់គ្នាគឺសុទ្ធតែហ៊ានដូចនាងទេលោកគ្រូគាំទ្រកុំចឹងអីមើលទៅខាងមុខក្តីសុខនៅរងចាំនាងអរគុណហើយលោកគ្រូទៅធ្វើការចុះចាំឡើង5ម៉ោងហើយអ្នកស្រីយោច្បាស់ហើយមែនទេពេលស្វាមីអ្នកស្រីត្រឡប់មកហុងកុងជិះឡានក្រុងមកអើយផ្ទះប្រពន្ធចុងនៅឆ្ងាយពីស្ថានីយ៍រថភ្លើងធម្មតាប្តីខ្ញុំតែជិះឡានក្រុងមកវិញសំខាន់គឺថ្ងៃនេះគាត់ត្រឡប់មកពិតទេហើយច្បាស់ឬអត់ថ្ងៃស្អែកត្រូវចាក់សេះបើមិនបានចាក់ទេគេនឹងដាច់ខ្យល់ស្លាប់អញ្ចឹងបន្តចាំទៀតហើយសង្ឃឹមថាគាត់មកមុនខ្ញុំខ្យល់គោហូលីនិយាយមេធាវីចាងខ្ញុំជៀនស៊ឺមីនខ្ញុំចង់សួរថារឿងក្តីខ្ញុំទៅដល់ណាហើយពេលណាទើបអាចសញ្ញេលែងលះបានអ្នកស្រីជីនចៃដន្យអីលោកចិនធ្វើដំណើរទៅជប៉ុន3អាទិត្យទៀតបានមកវិញគេប្រាប់ថាពេលមកវិញនឹងមកនិយាយរឿងសិទ្ធិចិញ្ចឹមកូនជាមួយមេធាវីប្រុសចង្រៃពូកែទៅបន្លាយពេលខ្ញុំឡើង10ឆ្នាំគេមានប្រពន្ធចង់ជាច្រើនអ្នកហេតុអីមិនព្រមដោះលែងខ្ញុំអ្នកស្រីជីនកើតអីឬអត់ខ្ញុំមិនបានទាមទារអ្វីពីគេទេមិនរៀបការគេចាប់ត្រីដៃ2ខ្ញុំក៏លើកលែងទោសឲ្យគេសន្យាថាការហើយនឹងល្អជាមួយខ្ញុំស្មានម្ដងថាពេលទៅ honeymoon ក៏ណាត់ស្រីទៅដេកខ្ញុំយល់ចិត្តអ្នកស្រីរឿងខ្លះអ្នកស្រីមិនគួរអត់ទ្រាំតទៅទៀតមនុស្សខ្លះកែលែងឡើងហើយខ្ញុំសោកស្ដាយណាស់10ឆ្នាំមុនហេតុអីមិនសម្រេចចិត្តឲ្យដាច់ស្រេចគ្នាជាមួយនឹងប្រុសចង្រៃម្នាក់នេះ
នោះហើយអ្នកពាក់អាវប្រផេះដៃវែងស្ពាយក្បោបនោះហើយប្តីខ្ញុំ សួស្តីលោកសៀវៃលីមែនទេមែនហើយមានការអីខ្ញុំមកពីការិយាល័យ Lin Muson អ្នកស្រីយូសៀលីជួលការិយាល័យ Lin Muson ធ្វើជាតំណាងនិយាយរឿងលែងលះរវាងគាត់ហើយនឹងលោកណែលោកសៀកម្រុតលោកសៀនេះជាឯកសារលែងលះលោកសៀកម្រុតអីលោកសៀឈប់សិនលោកសៀឈប់សិនទៅលោកសៀកុំអាទៅលោកសៀឈប់សិនលោកសៀកុំអាទៅលោកសៀលោកសៀកុំអាទៅលោកសៀកុំបោះចោលតាមច្បាប់លោកចប់សាច់បាច់ហើយយល់ច្រឡំទេដឹងចង់ឲ្យប្តីប្រពន្ធគេលែងលះគ្នាអស់ពីចិត្តលោកសៀវៃលីទោះជាលោកមិនពេញចិត្តខ្ញុំមានទួនាទីទឿនលោកក្នុងពេល8ថ្ងៃនេះលោកត្រូវបំពេញឯកសារបញ្ជូនទៅតុលាការគ្រួសារលោកត្រូវសង្កេតថ្ងៃណាត់ជួបផងហើយត្រូវទៅតាមការណាត់ត្រូវចាំឯកសារដែលតុលាការរំលឹកមិនអញ្ចឹងទេស្មើនឹងមើលស្រាតុលាការហើយចុងក្រោយបើលោកត្រូវការកុំភ្លេចសាកសួររឿងច្បាប់អរគុណហើយលោកសៀយ៉ាងម៉េចហើយអ្នកស្រីជីនខ្ញុំយល់ចិត្តអ្នកស្រីតែកូនប្រុសអ្នកស្រីនៅតូចណាស់អ្នកស្រីក៏ជាគ្រូបង្រៀនឱកាសមានសិទ្ធិចិញ្ចឹមកូនគឺមានខ្ពស់ណាស់ពេលនេះអ្នកស្រីត្រូវរងាប់សតិអារម្មណ៍ឲ្យបានល្អសិនឲ្យតុលាការដឹងថាអ្នកស្រីជាម្ដាយដ៏ល្អមានសមត្ថភាពថែទាំកូនត្រឹមត្រូវទេអ្នកនាងចិនខ្ញុំយល់តែរឿងខ្លះមិនស្រួលដល់ម្លឹងនោះទេ អ្នកស្រីជីនកើតទុកបានស្រក់ទឹកភ្នែកបានតែពេលយំរួចហើយត្រូវប្រឈមមុខជាមួយវាប្រើជីវិតឲ្យបានល្អ Ashley អរុនសួស្តីអង្គុយមកអរុនសួស្តីមានពេលមកហូបអាហារពេលព្រឹកបានន័យថាមិនបានឡើងសវនកម្មដូចគ្នាហ៎មែនហើយមួយខែពី3ករណីទុកថាល្អហើយចៅក្រមនៅផ្ទះគាត់មិនបានណែនាំនាងទេហ៎លោកប៉ាហ្នឹងហ៎គាត់ណាពូកែតែរអ៊ូធ្វើមេធាវី20ឆ្នាំធ្វើតុលាការ20ឆ្នាំឃើញអ្វីក៏ទៅភ្នែកទាំងអស់ពេលជួបគ្នានៅភោជនីយដ្ឋានថ្ងៃនោះមិនឃើញគាត់តឹងរឹងប្រហែលទេពេលធ្វើការគាត់ធ្វើខ្លួនជាបាយចិនពេលនៅផ្ទះមិនតឹងរឹងទេកាលពីក្មេងឧស្សាហ៍និយាយរឿងនៅសវនាការប្រាប់ខ្ញុំម្ដងសម្ដែងជាមេធាវីម្ដងសម្ដែងជាជនល្មើសកំ pl ែងណាតែជាមួយម៉ាក់គាត់សុភាពណាស់ដូចមនុស្សពីរអ្នកផ្សេងគ្នាអញ្ចឹងពេលខ្លះខ្ញុំគិតថាគាត់នឹងស្រឡាញ់ម៉ាក់ជាងខ្ញុំអាយវ៉ែនណាអត់ទេអ្នកលក់អីវ៉ាន់ខ្ញុំឈប់តាក់ទងគេហើយអាឡូលោកប៉ាមិនទាន់ដល់ office ទេកំពុងញ៉ាំអាហារពេលព្រឹកឡាន់ជីងអូដឹងហើយព័ត៌មានចុះផ្សាយថាត្រូវធ្វើបាបហាលោកពូតាំងហ៎អូឲ្យមេធាវីទេរកខ្ញុំចុះអូខេបាយមានអីហ៎ករណីនេះពាក់ព័ន្ធនឹងមិត្តរបស់លោកប៉ាជាចង់ចោទដែរប្រយ័ត្នឲ្យល្អផងរឿងក្តីដែលពាក់ព័ន្ធនឹងមនុស្សល្បីអ្នកកសែតតែងតែថែមលបឲ្យស្រាប់ហើយដឹងហើយណែពេលដែលចូលទៅហើយកាសែតសរសេរថាមិនទុកថាមិនឃើញស្ដាប់គេនិយាយម្ដងទៀតតើយល់ដែរទេបាទអូខេបាទលោកអ្នកទិញបន្ទប់នេះហេតុអីចូលតាមបងអួយចុចកណ្ដឹងហើយគ្មានអ្នកណាបើកខ្ញុំជាអ្នកទិញបន្ទប់ចង់រើចូលទៅក៏បានដែរត្រឹមត្រូវដែរទៀតចុះពេលចូលទៅហើយខ្ញុំចង់ប្រាប់ថាមិនបានធ្វើបាបអ្នកណានោះទេពេលចូលទៅហើយឃើញពីអ្នកនោះកំពុងតែឆ្លោះគ្នាក៏ចូលទៅច្រានមនុស្សប្រុសចេញមិនស្មានថាវាចោទប្រកាន់ថាខ្ញុំធ្វើបាបមនុស្សប្រុសម្នាក់នេះលោកធ្លាប់ស្គាល់ឬឃើញមុខពីមុនដែរទេមិនស្គាល់ទេហើយក៏មិនដែលឃើញមុខដែរខានទៅបន្ទប់នេះយូរប៉ុណ្ណាហើយតុលាការហួរលោកក៏ដឹងដែរថាខ្ញុំជិះយន្តហោះច្រើនជាងដើរទៅទៀតគ្រាន់តែមិនបានទៅមករយៈវាដល់ថ្នាក់ដូរកូនសោព្រោះគ្មានអ្នកបើកទ្វារឲ្យបានជាផ្លោះចូលតាមបង្អួចហើយឲ្យខ្ញុំធ្វើយ៉ាងម៉េចតាមជាងមកបើកទ្វារត្រូវខាតពេលអស់រាប់ម៉ោងខ្ញុំចង់ដឹងសម្លេងខ្លាំងនៅខាងក្នុងមានរឿងអីកើតឡើងក្រោយមកហេតុអីលោកដើរគេងមិនបានគេច
គ្រាន់តែទៅជួបកូនក្តីនៅសិង្ហបុរីក៏សែនសរសេរផ្ដេសផ្ដាស់ថាខ្ញុំបកករឿងឲ្យកិច្ចខ្លួនបាត់ផ្ដេសផ្ដាស់មែនទែនខ្ញុំជាមនុស្សមានមុខមានមាត់ហេតុអីខ្ញុំត្រូវកិច្ចខ្លួននោះ ក្រោយមកពេលព្រឹកប៉ូលីសជួបលោកក្នុង office នៅហុងកុងមិនអញ្ចឹងទេ ពិតមែនហើយយ៉ាងណាក៏ដោយសូមធានាខ្លួនចេញទៅសិននៅក្នុងនេះកន្លះថ្ងៃខាតអស់រាប់រយលានស្អែកត្រូវឡើងសវនាការហើយត្រូវឆាប់ត្រៀមសូមធានាខ្លួនទៅ ខ្ញុំចង់និយាយជាមួយមេធាវីឈុយកុំបារម្ភអីលោកពូតាំង អូខេអញ្ជើញពួកលោកចេញទៅសិនខ្ញុំចង់និយាយរឿងថ្លៃចំណាយជាមួយលោកតាំងកុំព្រួយអីសម្លាញ់តាំងមិនអីទេអូខេអរគុណហើយកុំព្រួយអី បាយលោកពូ ណាមួយជាអ្នកម៉ាកាវគ្មានអត្តសញ្ញាណហុងកុងនិងម៉ាកាវគ្មានច្បាប់ជនល្មើសឆ្លងដែនតុលាការប្រកាន់យកចំណុចនេះអាចទៅរួចថាមិនព្រមឲ្យធានាខ្លួន ខ្ញុំនឹងហែនសាន់ក៏ខ្លាចចំណុចនេះដែរ តែលោកតាំងមានចំនួននៅហុងកុងយ៉ាងច្រើនហុងកុងជាបន្ទាយគាត់ក៏ថាបានដែរមួយយ៉ាងទៀតនេះជារឿងក្តីធម្មតាមិនធ្ងន់ធ្ងរប្រមាណប៉ុន្តែការពារកុំឲ្យរំខានសាកសីតុលាការអាចមិនឲ្យធានាខ្លួន លោកប៉ាដល់ពេលទៅទទួលអ្នកម៉ាក់ហើយ អូត្រូវហើយត្រូវទៅសិនហើយក ុំបារម្ភរឿងធានាលោកពូខ្ញុំនឹងពិគ្រោះជាមួយហែនសាន់ មែនហើយមិនចាំបាច់បារម្ភទេអញ្ចឹងកូនពិគ្រោះជាមួយមេធាវីឈួយចុះប៉ាទៅឲ្យមិនចាំបាច់ជួលដំណើរទេបាយ តុលាការហួរ ហើយ សួស្តី មេធាវីហ្វាន់នៅទេ អូថ្ងៃនេះនៅសវនាការពេញមួយថ្ងៃចាំខ្ញុំជម្រាបឲ្យថាលោកមករក ហោមិនចាំបាច់ទេព្រោះថាខានមកយូរហើយមានឱកាសមកបានជាសួរថានៅទេអសុំទោសសុំលើកទូរស័ព្ទមួយសិនអាឡូមែនហើយនៅជាមួយក្មួយស្រីអូអញ្ចឹងបងដើរលេងសិនក៏បានឬក៏ផឹកកាហ្វេរួចចាំទៅទទួលអូខេបាយបាទលោកមិនបញ្ញាប់អង្គុយពិសាកាហ្វេរួចចាំទៅក៏បានដែរ ក៏ល្អដែរល្អណាស់ លោកពូតាំងគ្មានអត្តសញ្ញាណហុងកុងពិតមែនតែមានអាស័យដ្ឋាននៅមុខជំនួយនៅហុងកុងលុយធានា 30000 គ្រប់គ្រាន់ហើយ ដូចលោកប៉ានាងនិយាយហុងកុងនិងម៉ាកាវគ្មានច្បាប់ជនល្មើសឆ្លងដែនតុលាការគិតថាលោកតាំងទំនាក់ទំនងនៅហុងកុងមិនថិតថេរទើបមិនអនុញ្ញាតដើម្បីសុវត្ថិភាពលោកតាំងថ្លៃបន្តិចក៏បានខ្ញុំណែនាំថា 90000 លុយពីនៃធ្វើបាបរាងកាយមិនដែលលើស 10000 ទោះគាត់ជាអ្នកម៉ាកាវទោះស្រាលបែបនេះឱកាសល្អមិនច្រើនដែលត្រូវគិតគឺឡាន់ជីងជាមនុស្សល្បីតុលាការអាចយល់ថាអ្នកកសែតដាក់សម្ពាធមកចត់ជាងមុន 30000 ស្មើនឹង 3 ដងករណីធម្មតាខ្ញុំថាប្រហែលជាគ្រូ តាមពិត 90000 មិនមែនជាបញ្ហាចំពោះលោកតាំងទេដែលសំខាន់ឲ្យតែធានាចេញមកបានខ្ញុំគិតថាយើងគួរតែបន្ថយ អញ្ចឹងមកលៀនទៅល្អទេធានាថាមិនរត់ទេតែមិនបាច់ត្រូវឲ្យកូនក្តីចំណាយច្រើនលើសពីការពិន នេះជារឿងក្តីរបស់នាងឲ្យនាងសម្រេចចិត្តចុះអរគុណហើយAshley អង្គុយទៅកាហ្វេនាងរសជាតិឆ្ងាញ់ណាស់អរគុណ ត្រូវហើយផ្ញើឲ្យជួយមើលជើនីងផងណាគេមិនដឹងអ្វីនោះទេ មិនមែនទេគេឆ្លាតណាស់មិនបាច់បារម្ភដល់ម្លឹងទេ ខ្ញុំបារម្ភគ្រប់គ្នាគិតថាគេជាកូនស្រីខ្ញុំប៉កែទៅហើយបានជាមិនព្រមបង្រៀន មិនមែនទេពួកយើងនៅទីនេះចូលចិត្តគេណាស់ កូនស្រីខ្ញុំម្នាក់នេះតាមចិត្តឡើងខូចអស់ទៅហើយ តែពេលនេះល្អ ឲ្យតែមិនបង្ករឿងខ្ញុំសប្បាយចិត្តណាស់ទៅហើយកូនស្រីម្នាក់នេះមិនដឹងអ្វីនោះទេ លោកប៉ាមិនទាន់ទៅវិញទេហ៎ អូត្រូវហើយជិតដល់ម៉ោងហើយអរគុណសម្រាប់កាហ្វេមេធាវីចិន Ashley បាយណាអូខេ អាឈិនមកជួយការងារវិញទៅចូលនិយាយជាមួយនឹងវិវិនឲ្យឡើងប្រាក់ខែឲ្យមានភាហ៊ុន លោកលីនមួយឆ្នាំខ្ញុំជួយរកលុយឲ្យក្រុមហ៊ុនប្រហែលលោកក៏បានដឹងដែរ ដឹងតើថាឯងនៅប៉កែទើបមិនចង់ឲ្យចេញ លោកក៏ដឹងថាក្រុមហ៊ុនតូចខ្ញុំគ្មានភាគហ៊ុនប្រាក់ខែក៏តិចណាត្រូវចិញ្ចឹមប្រពន្ធកូន
ហើយនៅមានម្ដាយខ្ញុំទៀត រឿងនេះខ្ញុំដឹង ខ្ញុំគ្រាន់តែប្រើពេលផ្ទាល់ខ្លួនដើម្បីទទួលរឿងក្តីក្រៅប៉ុន្តែវិវិនគេមិនយល់ព្រមឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅ វាវិនជាមនុស្សច្បាស់លាស់ត្រង់មិនចេះបត់បែនទេតែគេល្អជាមួយកូនចៅ ល្អជាមួយកូនចៅហ៎គេចង់ឲ្យពួកយើងធ្វើបានល្អធ្វើជាវាយត្រូវស្គាល់កលៈទេសៈច្រើនជាងនេះមិនមែនខ្ញុំមិនជួយការងារអอฟហ្វិសទេគ្រាន់តែខ្ញុំធ្វើយឺតតិចតួចឲ្យតែទាន់ពេលកំណត់ទៅបានហើយគិតតែពីចាប់កំហុសខ្ញុំថាធ្វើពេលណាខ្ញុំមិនមែនជាក្មេងរៀនការងារទេណា ព្រោះតែមនុស្សក្នុងអอฟហ្វិសមានតែបានជាគេ stress ហ្នឹងណា អូយមនុស្សតិចក៏ញាត់ការងារច្រើនឲ្យធ្វើគិតទៅខ្ញុំធ្វើការឲ្យ10ឆ្នាំមកហើយនៅតែមិនព្រមឲ្យខ្ញុំមានភាគហ៊ុនទៀតវាអយុត្តិធម៌ចំពោះខ្ញុំទេបើជាលោកវិញលោកធ្វើបន្តដែរទេ អរគុណខ្ញុំដឹងថាកន្លងមកមើលរំលងឯងថាចង់ឡើងប្រាក់ខែឲ្យសិនខ្ញុំយល់ច្បាស់វាមិនមែនជាគោលដៅរបស់ឯងទេតែធ្វើសិនទៅចាំឡើងទៀត បញ្ហាមិនមែនស្ថិតលើបានរួមហ៊ុនឬអត់ទេតែខ្ញុំជាមួយនឹងវិវិនមើលមុខគ្នាមិនចំហើយខ្ញុំក៏មិនចង់ទៅមើលមុខគេទៀតដែរ កុំបារម្ភអីវាមានមិនចេះខឹងនរណាឆ្លងយកនោះទេគេព្រមឲ្យឯងនៅជាមួយបានន័យថាទទួលស្គាល់សមត្ថភាពឯងហើយខ្ញុំដឹងឯងបាននិយាយជាមួយកន្លែងផ្សេងខ្លះហើយតែនៅកន្លែងផ្សេងគឺត្រូវចាប់ផ្ដើមជាថ្មីនៅកន្លែងចាស់ល្អជាងដឹង ខ្ញុំសូមគិតមើលសិន បានមក តុលាការជាទីគោរពលោកតាំងជឺសុងកូនក្តីនាងខ្ញុំជាអ្នកជំនួយសុចរិនមានបុគ្គលិកទាំងអស់ជាង 4000 នាក់ក្រុមហ៊ុនរបស់គាត់ធំណាស់ចាំបាច់ត្រូវឲ្យគាត់មើលខុសត្រូវគ្រប់គ្រងដឹកនាំជំនួញទើបចង់ស្នើសុំធានាខ្លួនសិនតុលាការជាទីគោរពឯកសារច្បាប់ដំបូងដែលកំពុងមើលជាឈ្មោះគណៈកម្មការនិងអ្នករួមហ៊ុនរបស់ក្រុមហ៊ុនលោកតាំងបានឃើញយ៉ាងច្បាស់ណាស់ថាលោកតាំងជឺសុងកូនក្តីនាងខ្ញុំជាអគ្គនាយកក្រុមហ៊ុននេះខាងក្រោមជាបញ្ជីក្រុមហ៊ុនមានបញ្ជីបង្គពន្ធពីគណនេយ្យច្បាស់ណាស់ជាការអះអាងថាក្រុមហ៊ុនលោកតាំងមានទំហំធំណាស់ទោះជាគាត់ជាជនជាតិម៉ាកាវតែមានកន្លែងស្នាក់នៅហុងកុងមានការិយាល័យនៅហុងកុងផងដែរធ្វើជំនួញជាមួយក្រុមហ៊ុននៅហុងកុងហើយលោកតាំងក៏ហោះទៅមករវាងម៉ាកាវនិងហុងកុងកូនក្តីនាងខ្ញុំសុកចិត្តប្រគល់ប៉ាសពតឲ្យសន្យាថានឹងបង្ហាញខ្លួននៅប៉ុស្តិ៍ប៉ូលីសសន្យានឹងមកសវនកម្មតាមការកំណត់បង់លុយធានា$30,000ហុងកុងហើយកូនក្តីក៏សន្យាថាមិនប៉ះពាល់នឹងរំខានស័ក្តិសិទ្ធិជាដាច់ខាតដែរ ចងចោតតាំងជឺសុងតាក់ទងហុងកុងមិនគ្រប់គ្រាន់អាចមានឱកាសរត់គេចខ្លួនមិនឲ្យធានាខ្លួនបញ្ជូនទៅឃុំខ្លួនចាំឡើងសវនកម្ម តុលាការជាទីគោរពកូនក្តីនាងខ្ញុំសុកចិត្តថែមលុយធានា មេធាវីហូខ្ញុំប្រាប់មិនឲ្យធានាពីអាទិត្យទៀតឡើងសវនកម្មកាត់ក្តី ប្រាប់មកត្រូវថែមថ្លៃមេធាវីប្រមាណទៀតទើបអាចរកមេធាវីល្អជាងនេះបានលោកតាំងពួកយើងនឹងជួយលោកស្នើធានាខ្លួនម្ដងទៀតអាចទុកចិត្តបានទៀតមិនដែរទេហ៎ លោកពូតាំងលុយធានា$30,000ជាគំនិតរបស់ខ្ញុំទេមិនពាក់ព័ន្ធនឹងហេនសាន់ បាទនាងប្រាប់យើងថានាងទើបធ្វើការមិនទាន់បានប្រមាណសូមឲ្យយើងឲ្យឱកាសនាងអូខេយើងឲ្យឱកាសហើយលុយក៏យកទៅហើយតែពេលនេះវាយ៉ាងម៉េចហឺ អរគុណដែលពូឲ្យឱកាសខ្ញុំសុំទោសលើកនេះខ្ញុំចាត់ការមិនបានល្អ តាមពិតទៅយើងគួរតែ ក្រៅពីថែមលុយធានាហើយឲ្យមនុស្សមកធានាទៀត ឲ្យតែតឡាការលុបក្តីបារម្ភថាលោកកិច្ចខ្លួនយើងនៅតែមានឱកាសហើយអរគុណហេតុអីកំងឡាតេមិនយកពពុះ ខ្លាចប្រឡាក់មាត់របស់លោកក៏គ្មានដែរ ខ្ញុំក៏ខ្លាចប្រឡាក់មាត់ដូចគ្នា អាឡូលោកប៉ាអូចាបានអូខេដឹងហើយបាយបាយ ខ្លាចប៉ាទេមករកហ៎ ធម្មតាអត់ទេតែរឿងការងារគាត់មិនទុកមុខឲ្យអ្នកណាធ្វើខ្លួនជាប៉ាចិនទេ កូនស្រីប៉ាវចិនស្បែកសពេកហើយដែលចៅក្រមមិនអនុញ្ញាត
ព្រោះមានហេតុផលរបស់គាត់$30,000ប្រហែលជាមិនមែនស្តង់ដារក្នុងចិត្តគាត់ធ្វើការយូរទៅនឹងដឹងថាចៅក្រមទាំងអស់មិនដូចគ្នាបើខ្ញុំព្រមជឿលោកណែនាំថែមលុយធានា$90,000ប្រហែលអនុម័តទៅហើយសុំទោសថ្ងៃនោះខ្ញុំប្រើសម្ដីធ្ងន់ថាមិនត្រូវ$90,000អាចមិនមែនជាស្តង់ដារក្នុងចិត្តគាត់ក៏ថាបានពេលនេះយើងត្រូវជួយគ្នាគិតរកអ្វីដែលអាចធានាខ្លួនគេបានហើយលោកពូតាំងច្បាស់ជាខឹងខ្ញុំមិនចង់ឲ្យលោកប៉ាអស់សង្ឃឹមទេគិតមើលទៅគ្រាន់តែករណីងាយខ្ញុំធ្វើមិនបានល្អមានរឿងមួយខ្ញុំចង់ប្រាប់នាងតែហាមខឹងលោកពូនាងឲ្យខ្ញុំមើលខុសត្រូវរឿងក្តីនេះព្រោះចង់ឲ្យខ្ញុំជួយមើលនាងជំនួសប៉ារបស់នាងនិយាយទៅខ្ញុំគឺជាបណ្ដាញដែលប៉ានាងបញ្ជូនមកនាងក៏ដឹងថាចវាយប្រើហាមបដិសេធនៅមានទៀតហេតុអីនាងស្រួលបោកម្ល៉េះមកប្រហែលនេះណាត់មិត្តភក្តិសូមអញ្ជើញមេធាវីចាំងខ្ញុំប្រាប់មុនឲ្យហើយលើកនេះមិនមែនមកសម្រាប់សម្រួលទេខ្ញុំមកក្នុងនាមជាមិត្តជួយដោះស្រាយបញ្ហារឿងដណ្ដើមសិទ្ធិផ្ទះខ្ញុំមិនមែនអ្នកសម្រាប់សម្រួលពាក្យណែនាំមិនមែនប្រាច្បាប់តែគឺជាមិត្តសម្រាប់ចំណុចនេះស្ដាប់ច្បាស់ហើយតែយល់ទេខ្ញុំយល់ហើយដំបងត្រូវបែងចែករបស់ដែលពួកឯងកាន់កាប់ទិន្នន័យដែលហូលីឲ្យមកពេលទិញបន្ទប់នោះតម្លៃទីផ្សារ3លានកន្លះពួកឯងខ្ចីធនាគារ70%ដើម្បីបង់3វគ្គដំបូងសរុបទៅ1,50,000ហើយឯងនឹងហូលីបង់ម្នាក់ពាក់កណ្ដាលស្មើនឹងបង់ម្នាក់525,000គិតបែបនេះទាំងពីរនាក់មានសិទ្ធិម្នាក់ពាក់កណ្ដាលជាដនយល់ស្របនឹងខ្ញុំនិយាយទេយល់ស្របតទៅនេះខ្ញុំនឹងបកស្រាយឲ្យពួកឯងបានយល់ថាត្រូវដោះស្រាយបែបម៉េចមានទាំងអស់3វិធីទី1លក់បន្ទប់ឲ្យបុគ្គលទី3ហើយពួកឯងចែកលុយម្នាក់ពាក់កណ្ដាលទី2ឲ្យម្នាក់ទិញសិទ្ធិម្នាក់ទៀតគឺពួកឯងត្រូវមានអ្នកណាម្នាក់ទិញសិទ្ធិម្នាក់ទៀតទី3ដាក់បន្ទប់ឲ្យជួលហើយចែកថ្លៃជួលគ្នាសម្រាប់3ចំណុចនេះមានអ្វីមិនយល់មិនសូវច្បាស់ដែរទេអត់មានទេខ្ញុំយល់ច្បាស់បើយល់ក៏ល្អហើយអញ្ចឹងពួកឯងបញ្ចេញច្បល់ទៅចង់ធ្វើយ៉ាងម៉េចទៀតខ្ញុំចង់លក់ឆាប់ខ្ញុំចង់បានលុយវិញខ្ញុំមិនចង់លក់ខ្ញុំចង់ទិញសិទ្ធិរបស់លោកល្អណាស់បូករួមថ្លៃចំណាយមង្គលការផងថ្លៃចំណាយមង្គលការប្រកាសណាស់មានតុកចិនដែលយកលុយមកវិញមិនបានរោបកូនកបំរោប wedding ថ្លៃព្រះវិហារគ្រឿងតុបតែងម្នាក់មួយសែនមង្គលការពួកយើងពាក់ព័ន្ធដូចគ្នានាងរំសាយមង្គលការមុនរំសាយគួរយកចំណងដៃសិនតែនេះមិនបានសោះហើយត្រូវអស់លុយថ្លៃតុកចិនបើជីនេះនាងជួយចែករំលែកវាត្រឹមត្រូវណាស់ទៅហើយជាដនសំប្រាប់ឲ្យហើយដែលយើងពិគ្រោះគ្នាគឺបញ្ហារឿងបន្ទប់រឿងដែលមិនពាក់ព័ន្ធនឹងរឿងនេះកុំយកមកបូករួមបាននិយាយរឿងបន្ទប់ក៏បានឲ្យលក់ឲ្យក៏បានតែពេលនេះតម្លៃឡើងសូមលក់តាមតម្លៃទីផ្សារមិនអញ្ចឹងទេខ្ញុំមិនលក់ឲ្យនាងនោះទេមិនបានយ៉ាងណាក៏ខ្ញុំមិនលក់ជាដនសំប្រាប់មុនឲ្យហើយក្នុងទីផ្សារគ្មានអ្នកណាលក់សិទ្ធិពាក់កណ្ដាលទេបើឯងជាមួយហូលីព្រមព្រៀងគ្នាមិនបានចាំបាច់ត្រូវឲ្យតុលាការចាត់ការវាបានមិនស្មើបងទេបន្ទប់នេះទីតាំងល្អមិនជឿទេថាលក់មិនចេញបើចង់ទិញត្រូវទិញតាមតម្លៃទីផ្សារបូករួមនឹងថ្លៃរៀបការពាក់កណ្ដាលពេលនេះនាងស្នាក់នៅស្រាប់បើគិតតែពីអូបន្លាយខែក្រោយនាងត្រូវបង់ថ្លៃជួលឲ្យខ្ញុំមិនអញ្ចឹងទេខ្ញុំនឹងរើចូលទៅនៅដែរអេស្លីមិនទាន់ទៅវិញទេនៅថ្លៃសកុនចង់ពីគ្រោះរឿងក្តីឡាន់ជីងអូខេរឿងក្តីនេះឡើងសាវនាការហែងតាមានបញ្ហាអីតឡាការមិនឲ្យធានាខ្លួនកំពុងស្នាម្ដងទៀតធ្វើបាបរាងកាយនិងរោគរានបន្ទប់របួសតិចតួចករណីមិនធ្ងន់ធ្ងរជាទូទៅអាចធានាខ្លួនបានខ្ញុំគិតអញ្ចឹងដែរតែចៅក្រមអះអាងថាកូនក្តីមិនមែនជនជាតិហុងកុងមិនអនុញ្ញាតចៅក្រមណាចៅក្រមហើខ្ញុំដាក់ស្នើ30,000 30,000 និង 10,000 មិនខុសគ្នាទេពេលនិយាយគ្នាហែនសាន់ប្រាប់ថា 90,000 តែខ្ញុំមិនព្រមថែមបុគ្គលធានាទៅ
ចៅក្រុមហ៊ុនណែនាំករណីឲ្យព្រោះគាត់ជាមិត្តនឹងគ្នាឲ្យគាត់ធានាឲ្យទៅគ្រឿងតូចតាចមិនចង់ពឹងលោកប៉ាមិនបានឲ្យនាងអង្វរប៉ាតែចៃដន្យកូនក្តីនាងពឹងឲ្យមិត្តគាត់ជួយហើយមិត្តគាត់ជាចៅក្រុមហ៊ុនយល់ទេមិនមែនកុំព្យូទ័រចាស់ខ្ញុំទេរបស់ជេដុនហូលី notebook របស់ជេដុនមែនទេត្រូវសងគេទេរបស់ខ្ញុំរបស់គេគឺនៅក្នុងគេប៉ុន្តែម៉ាស៊ីនឆុងកាហ្វេរបស់គេនៅទីនេះអញញ៉ាំកាហ្វេទិញម៉ាស៊ីនឆុងកាហ្វេវាចេះឆុងដែរមិនមែនគេទេគឺខ្ញុំធ្លាប់ចូលវគ្គរៀនឆុងកាហ្វេជាមួយនឹងបុគ្គលល្បីគិតថាពេលរៀបការហើយនឹងឆុងកាហ្វេឲ្យគេផឹករាល់ព្រឹកបានគេទិញម៉ាស៊ីនឆុងកាហ្វេឲ្យនាងក៏ទុកឆុងផឹកខ្លួនឯងទេខ្ញុំមិនផឹកកាហ្វេទេកុំភ្លើងយើងចូលចិត្តកូនភ្លើងបែបនេះដូចគ្នាតែខ្ញុំស្រឡាញ់ពណ៌លឿងជាងកូនពណ៌ខ្មៅនេះខ្ញុំឲ្យទៅគេខ្ញុំចង់ទៅទិញកូនថ្មីទិញធ្វើអីទៅយកទៅដូរទៅម៉ាក់នីងគេឲ្យដូរក្នុងរយៈពេល21ថ្ងៃចាំខ្ញុំយកទៅដូរឲ្យមិនបាច់ទេត្រឹមពឹងលោកជញ្ជូនអីវ៉ាន់ឲ្យគេក៏រំខានលោកណាស់ទៅហើយមិនរំខានទេមកចាំខ្ញុំជួយអូខេអរគុណហើយត្រូវចុះបន្ទប់នេះគិតយ៉ាងម៉េចជេដុនប្រាប់ថាឲ្យខ្ញុំសងតាមតម្លៃទីផ្សារទៅព្រមលក់ត្រូវជួយចេញថ្លៃមង្គលការពាក់កណ្ដាលទៀតមិនទាន់ដឹងទេថាត្រូវធ្វើយ៉ាងម៉េចមិនអក្រក់ម្ល៉េះស្មានមកដល់ទេថាបែកគ្នាហើយខ្លាយទៅជាបែបនេះសង្ស័យថាត្រូវការលុយព្យាបាលភ្នែកទៀតដឹងបានជាអញ្ចឹងហេតុអីទៅភ្នែកគេកើតអីនាងមិនឃើញទេភ្នែករបស់គេគ្មានប្រស្រីទេហើយភ្នែកអន់ហ្នឹងណាកំ pl ែងមែនតើណារបស់ឯងយកមកអស់ហើយអរគុណហើយសម្លាញ់ណែបានយកហ្គេមមកអត់ខានលេងយូររមាស់ដៃណាជញ្ជូនអវ៉ាន់ទៅខ្វល់ពីហ្គេមស្អីណែហ្គេមណែណាមកសួរទេថាហូលីយ៉ាងម៉េចយើងខានជួបគ្នាយូរហើយមិនឃើញអាយសួរផងថាខ្ញុំយ៉ាងម៉េចទៅហើយមិនតស្លាប់ឯណាចិត្តទលេបន្តិចទៅលូតសុទ្ធឲ្យគេទៅស្រីខ្លួនមួយគឺមករៀបការក៏យ៉ាប់ណាស់ទៅហើយហេតុអីចាំបាច់ធ្វើដល់ថ្នាក់នេះទៅយ៉ាងណាក៏បែកគ្នាបាត់ទៅហើយចាំបាច់ក្រែងចិត្តធ្វើអីត្រូវទេអើយឯងមិនយល់នោះទេខ្ញុំខ្ចីលុយពីអាឈិញមកដាក់ទុនពេលនេះបែកបាំងដាច់គ្នាទៅហើយនៅផ្ទះគេមកទាលុយពីខ្ញុំទៀតហើយលុយទិញបន្ទប់វគ្គដំបងនិងលុយថ្លៃតុកចិនខ្ញុំខ្ចីពីអ្នកផ្ទះទាំងអស់ពេលនេះខ្ញុំបំណុលវ៉ាន់កហូលីគួរតែចែករំលែកឲ្យខ្ញុំត្រូវទេឯងនៅពីឈួតណែនៅមានទៀតកងដៃគុជតែប៉ាម៉ាក់ខ្ញុំឲ្យទៅហូលីខ្សែកពេជ្រផងដែរគេសងវិញអត់នៅនេះហូលីជាមនុស្សល្អបានជាគេសងបានជាខ្ញុំឯងកុំសម័យខ្ញុំខំទុកឯងជាមិត្តសម្លាញ់តែឯងជួយហូលីរហូតហើយយប់នោះទោះជាខ្ញុំស្វឹងតែឯងជាខ្ញុំនៅចាំបាត់ទាំងអស់ជាតិចពេកមែនទេណែមានកូនភ្លើងដែរណែកុំចាប់មិនមែនរបស់ឯងទេមិនមែនរបស់ខ្ញុំមិនយកក៏បានខ្ញុំទៅហើយណាអរគុណច្រើនបាយបាយតែមិនទាន់បានមួយខែផងការរួចក៏លក់ភ្លាមហីហើយបានថ្លៃទុកធ្វើអីជួលទូដៃថ្លៃសឹងអីឈួតទេដឹងបានជាង70000ថោកពេកហើយដឹងមាសឡើងថ្លៃច្រើនណាស់យើងគិតតែចំនួនប៉ុណ្ណោះមាសនៅពេលដែលយើងទិញពួកគេហើយយើងមិនរាប់បញ្ចូលការចំណាយលើឈ្នួលទេពេលទិញឲ្យថ្លៃឈ្នួលឡើងមកកំណត់$73ពេលលក់វិញមិនឲ្យខ្លះកម្រៃកប់ក្តោងយើងត្រូវយកគ្រឿងអលង្ការទៅស្លហើយធ្វើជាថ្មីឡើងវិញខាងយើងចាំបាច់ត្រូវធ្វើឲ្យវាល្អឡើងវិញអូខេលក់ក៏បានរើរាល់ហើយឲ្យមកខ្ញុំនេះលោកទាំងអស់$76,700រាប់មើលសិនទៅគ្រប់ហើយស
សយមែនទេទៅស្លាប់ទៅអាចឈួន អូខេតែដៃស្វាគមន៍ទាំងអស់គ្នាសូមស្វាគមន៍អូខេការរៀនជូការលើកក្បាច់គឺមិនសំខាន់នោះទេសំខាន់គឺការបញ្ចូលខ្សែភ្នែកឲ្យគ្នាទៅវិញទៅមកហើយក៏ជោគដៃទាំងសងខាងគឺដាក់នៅលើដើមទ្រូងហើយបន្តិចទៀតអ្នកទាំងអស់គ្នាគឺត្រូវតែប្រឡែងបញ្ហាចំណងចោលឲ្យអស់អំឡុងពេលនេះយើងត្រូវតែសើចដើម្បីពង្រីកបេះដូងដូចខ្ញុំសើចអញ្ចឹងណាដូច្នេះហើយខ្ញុំនឹងសើចឲ្យអ្នកទាំងអស់គ្នាបានមើលណាចាំសើចតាមខ្ញុំដល់ប្រឡែងវាទៅប្រមូលសំណើចក្នុងដៃអ្នកទាំងអស់គ្នាហើយគ្រប់បញ្ចេញវាមកបញ្ចេញសំណើចចេញទៅកាន់តែខ្លាំងគឺកាន់តែល្អបញ្ជូនឲ្យម្ដងម្នាក់ប្រងព្រៀបណាប្រមូលកម្លាំងត្រៀមបាញ់ចេញមកហើយតទៅនឹងបើករង្វង់ដៃដែលត្រៀមទទួលការអោបដែលពុះពេញទៅដោយក្តីស្រឡាញ់និងក្តីសុខការអោបនេះគឺមាន2នាក់3នាក់4នាក់ឬមួយក៏អ្នកទាំងអស់គ្នាប្រងព្រៀបហើយណាអូខេត្រៀម Go បាំងខ្យល់បាំងភ្លៀងឲ្យនាង តឡាការជាទីគោរពក្រៅពីនេះកូនក្តីនាងខ្ញុំលោកតាំងជាសុងសុកចិត្តប្រគល់ប៉ាសពតហើយទៅបង្ហាញខ្លួននៅប៉ុស្តិ៍ប៉ូលីសរាល់ថ្ងៃមកឡើងសវនាការតាមការណាត់ហើយសុកចិត្តបង់លុយថ្លៃធានា$100,000ហុងកុងនិងបុគ្គលធានា100,000ទៀតហើយអ្នកជាបុគ្គលធានានោះគឺអតីតចៅក្រមលោកហួរគួនតុង ថ្ងៃនេះមុនម៉ោង 5 ល្ងាចចុងចោលត្រូវបង់លុយធានា100,000និងបុគ្គលិកធានា100,000មានបញ្ហាទេគ្មានបញ្ហាទេតុលាការជាទីគោរពល្អហើយលើកក្រោយត្រូវសង្កេតទឹកមុខចៅក្រមផងហើយនិយាយឲ្យច្បាស់ជាងនេះ ខ្ញុំចង់កាត់ឈុងឲ្យសម្លាញ់តាំងតិចហូបបាយជាមួយគ្នាទៅណាសូមទូផងលហួរខ្ញុំជាប់មកករណីទៀតទៅហូបជាមួយមិនបាននោះទេអញ្ចឹងចាំឲ្យឈ្នះសិនចាំពៅឲ្យខ្ញុំសុំទៅធ្វើឯកសារសិនហើយបាយបាយខ្ញុំទៅសិនហើយអេស្លី លោកហួរ ទំនេរទៅជាមួយគ្នាទៅតែមែនហើយទៅជាមួយគ្នាទៅ អូខេ អញ្ជើញសម្លាញ់តាំងលើកមុនជឿនិញធ្វើការមិនបានម៉ត់ចត់ដូច្នេះហើយខ្ញុំសូមផឹកជំនួសគេសូមទោសពិតមែនអូខេឈៀលោកពូតាំងខ្ញុំធ្វើការមិនសូវពូកែសុំទោស ហើយយ៉ារឿងកន្លងហួសទៅហើយកុំទុកនៅក្នុងចិត្តអីបានទេអរគុណតទៅនេះត្រូវសួរឲ្យបានល្អបំផុតដឹងហើយលោកប៉ាតាមស្អិតណាស់មកពីឯងជាកូនប៉ាហើយឆាប់ហូបទៅជាអស់ឥឡូវហើយឆាប់ហូបទៅលោកប៉ាលើកនេះបងអេស្លីជួយខ្ញុំច្រើនណាស់ផ្ដល់ពាក្យណែនាំល្អៗដែរបាទស្ដាប់ឮហើយប្រាប់ឲ្យកូននិយាយឲ្យច្បាស់មើលទឹកមុខរបស់ចៅក្រមផងអូហូតាមពិតរឿងក្តីរបស់ខ្ញុំមានអ្នកជួយច្រើនខ្លាំងណាស់នេះប្រកាសណាស់ព្រោះជាលោកពូតាំងខ្ញុំគ្រាន់តែនិយាយទេតាមបទពិសោធន៍ជឿនិញនៅតិចណាស់ទំនេរជួយបង្រៀនគេផងទៅណាណែលោកចៅក្រមលោកជឿជាក់លើកូនស្រីលោកបន្តិចទៅបានទេក្នុងចិត្តលោកប៉ាខ្ញុំនៅតែជាកូនក្មេងប៉ាទៀមទាខ្ពស់ណាស់ត្រូវហើយអេស្លីមកនៅការិយាល័យជឿអ៊ីពេលណាដែរប្រហែលឆ្នាំ2008ជឿអ៊ីជាគ្រូតាំងចិត្តបង្រៀនកូនសិស្សបានជាខ្ញុំផ្ញើជឿនិញនៅជាមួយនឹងគេពីមុនអេស្លីនៅជាមួយមេធីវីឡាន់ដានខេនលិនលោកគ្រូគេជាមិត្តចាស់ប៉ានៅជិនមួគាត់ធ្លាប់ប្រាប់ដែរមិនមែនគ្រប់កន្លែងសិតតែមានប្រព័ន្ធគ្រូសិស្សដូចជាយើងទេនិយាយទៅដូចជាបុរាណមិនសមនឹងយុគសម័យក៏ប៉ុន្តែស្ថិតនៅលើច្បាប់នៅតែស្នងពីមួយជំនាន់ទៅមួយជំនាន់ពេលធ្វើក្តីដំបងធ្លាប់ទទួលក្តីចំចោលតែគិតថាខ្លួនឯងជួយមនុស្សអាក្រក់
តែលោកគ្រូប្រាប់ខ្ញុំថាបើមិនទាន់កាត់ទោសចុងចោតទាំងអស់ជាជនបរិសុទ្ធ កាលខ្ញុំនៅជាកូនសិស្សខ្ញុំក៏ធ្លាប់សួរលោកគ្រូដែរថាបើហេតុផលក្នុងការតស៊ូក្តីរបស់កូនក្តីមិនមែនជារឿងពិតគួរជួយគេបន្តដែរទេគាត់និយាយមួយប្រយោគខ្ញុំចាំមួយជីវិតនោះគឺមុននឹងឡើងតុលាការកាត់ក្តីយើងមិនដឹងទេថាគេល្អឬអាក្រក់នេះហើយជាអាជីពពួកយើងតួនាទីមេធាវីទី1គឺមើលរឿងក្តីកូនក្តីឲ្យធ្លុះដើរតាមផ្លូវច្បាប់ឬអត់បើជាប្រភេទភាពក្តៅក្រហាយខាតបង់យើងត្រូវចេញយោបល់បែបកណ្ដាលឲ្យត្រឹមត្រូវបើគេមិនព្រមទទួលក៏ដកខ្លួនមិនចាំបាច់ទទួលករណីនេះតែបើយើងទទួលហើយត្រូវជួយគេឲ្យពេញទំហឹងក្រោយពីនេះចាញ់ឬឈ្នះត្រូវប្រគល់ទៅឲ្យចៅក្រមជាអ្នកសម្រេចចិត្តចុះមិនឲ្យលោកចៅក្រមហូបដែរទៅនិយាយផងហូបផងទៅ ពិសាអានេះទៅប៉ែ អរគុណហើយ នេះគុំភ្លើងពណ៌លឿងដាច់ស្តុកតកែប្រាប់ថាពេលមាននឹងទេទៅប្រាំ ដែលណាត់លោកមកមិនមែននិយាយរឿងកុំភ្លើងតែចង់សួរលោកពាក់ព័ន្ធនឹងចេដងថ្ងៃមុនខ្ញុំជួបគេនៅហាងមីមើលទៅគេដូចត្រូវការប្រើលុយមានរឿងអីកើតឡើងឬអត់ គេមានបំណុលត្រូវសងតែព័ត៌មានលម្អិតមិនគួរណានិយាយទេ តាមពិតអញ្ចឹងសោះ ធំប៉ុណ្ណឹងហើយឲ្យគេចាត់ការខ្លួនឯងទៅនាងមិនចាំបាច់បារម្ភទេ ខ្ញុំមិនបានបារម្ភតែគេទេបើដោះស្រាយបញ្ហារឿងបន្ទប់បានបែកផ្លូវគ្នាខ្ញុំនឹងចាប់ផ្ដើមជីវិតថ្មីវាជាផលល្អចំពោះខ្ញុំ ហើយនាងមានផែនការយ៉ាងម៉េចកុំគិតតែពីបារម្ភអ្នកផ្សេងដឹងទេ ខ្ញុំមានភាគហ៊ុនក្នុងដៃខ្លះដែរសរុបទៅប្រហែលជាក្រុមហើយមិនដល់1ឆ្នាំក៏រៀនការងារចប់ហើយដល់ពេលនោះប្រាក់ខែចាយថាំបន្តិចក៏អាចរំលោះបន្ទប់បាន ប្រាប់ឲ្យថាចេដុនវាភ្នែកស្អុយ ហេសម្ដីនេះមិនកំ pl ាញ់ទេកុំនិយាយទៀតអី សម្លេងនេះនិយាយមួយថ្ងៃ3ដងក៏នៅតែកំប្លែងដែរវាភ្នែកស្អុយភ្នែកអន់ភ្នែកខ្វាក់ភ្នែកលឹបទៀតផងភ្នែកធ្លាក់ទៀតផង ថាឲ្យអ្នកណា អ្នកលុះសាច់ជ្រូកមិនស្គាល់ទេអីចាំខ្ញុំទៅទិញសាច់ជ្រូកហើយណែនាំឲ្យស្គាល់ហើយជីសែលមកអង្គុយជាមួយគ្នាមក ស៊ី4គ្រាប់អត់ទេអត់ទេ មិនគ្រប់យ៉ាងណាបែបនេះហើយស៊ី4គ្រាប់ឧស្សាហ៍លើគេនិយាយតែមិនយល់ដូចគ្នា រើវិញ មិនបានទេក្រែងថាចោលឲ្យហាំរើសវិញ លើកនេះលើកឡើងឲ្យយកអាថ្មីមក មួយនេះ អូសង្ស័យខ្វៀនតន់យកកុំភ្លើងមក សួស្ដីអូនាំគ្នាលេងបៀ ខ្វីនតាន់មកល្អហើយចេះលេងបៀទេជាសិលមិនចេះលេងបៀលេងចំនួនបន្តិចទៅ នាំគ្នាលេងចុះណាខ្ញុំតាំងភ្លើងគុំសិន អរគុណហើយអេជាសែលឲ្យលឿនឡើង វេននាងហើយ ឈប់សិនជាសែលមាន12គ្រាប់សៀវសៀងកង់ Yes យេ បានន័យថាម៉េចទៅ បាយបាយ ហើយលាខ្ញុំជួយជួសជុលរ៉ូម៉ានីទឹកឲ្យ ល្អណាស់អរគុណច្រើន មិនទេមនុស្សស្រីខ្លួនមួយដងពូលភ្លើងមិនចេះផងមានអ្វីឲ្យជួយអាចហៅខ្ញុំបាន អូ ណា ខេ ចេះដនឬចាញ់ឲ្យបន្ទប់នេះគិតយ៉ាងម៉េច ចង់រៀបជាបន្ទប់សិភ័យ ហេតុអីមិនឲ្យជីសែលរើមកនៅជាមួយគ្នាជួយមើលគ្នាផង ល្អណាស់ តែចុះកុងត្រាមួយឆ្នាំណា កងត្រាស្លាប់កន្លះឆ្នាំកងត្រារស់កន្លះឆ្នាំទីនេះទីតាំងល្អសាកនិយាយជាមួយនឹងគេមើលទៅគេអាចយល់ព្រ ចឹ ម ងខ្ញុំសាកនិយាយ ល្អណាស់ពេលនេះមិនទាន់យប់ទេតែរកអីហូបទៅល្អទេ ល្អណាស់ តែដូរកៅអៅសិនណា មិញនេះហូបច្រើនពេកសង្ស័យត្រូវដើរឲ្យអាហាររំលាយបន្តិចហើយ Doing things that you don't understand.
相信。